ទីមេត្រីបាទសូមស្វាគមន៍ចំពោះការចូលមកធ្វើដំណើរតាមរយៈរថយន្តជាតិ MIB ក្រុមហ៊ុនបាទទំនាក់ទំនងជាមួយក្រុមហ៊ុនបាទសូមគោរពថ្លែងអំណរគុណចំពោះការលើកទឹកចិត្តរបស់អ្នកដែលតែងតែផ្ដល់ជាកិត្តិយសក្នុងរឿងរថយន្តជាតិក្នុងការធ្វើដំណើរបាទគណៈកម្មការបាទគណៈកម្មការបានចូលទៅធ្វើដំណើរបាទចេញពីខេត្តរាជធានីនិងខេត្តកណ្ដាលនេះដែរបាទចំពោះការធ្វើដំណើរនៅក្នុងខេត្តរាជធានីបាទមានលក្ខណៈប្រហែលជា6ម៉ោងបាទដែលក្នុងខេត្តរាជធានីរបស់ខ្លួនបាទអរគុណដំណើរតាមបណ្ដោយផ្លូវជាតិលេខ6បាទក្នុងខេត្តខេត្តទី3បាទរួមខេត្តកំពង់ធំកំពង់ចាមនិងកំពង់ណាបាទសូមស្វាគមន៍ក្រុមប្រឹក្សាលោកលោកស្រីអាចារ្យជំនាញផ្នែកនេះបាទតាមអត្តាជាទីក្រុមទីណៃអរគុណខ្ញុំបាទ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 ខ្ញុំAnd we would like to wish you all a very special present trip. And after our service that our company will provide you include towel, water, and snack. And during the trip to Phnom Penh Capital, I would like to inform you more about all your valuable things on your handbag that do not left with us in the compartment floor of the bus. So please keep and take care of yourself. Because our staff of our company do not be responsible for the loss of your bag.And please enjoy your travel. Okay, thank you.